សួស្តីបងប្អូនទាំងអស់គ្នាខ្ញុំឈ្មោះ P.Sunharry ថ្ងៃនេះមកជួបគ្នាសារជាថ្មីម្ដងទៀតហើយអញ្ចឹងតកតងទៅនឹងការរៀនសូត្ររបស់បងប្អូនវិញម្ដងនៅក្នុងថ្ងៃនេះតើបងប្អូនទាំងអស់គ្នាកំពុងតែជួបប្រទះជាមួយនឹងបញ្ហាតកតងទៅនឹងការសិក្សារបស់បងប្អូនមានបញ្ហាតកតងនឹងការរៀនរបស់បងប្អូនមានការធ្លាក់ចុះឬក៏បងប្អូនកំពុងតែជាសិស្សម្នាក់ដែលរៀនខ្សោយនៅក្នុងថ្នាក់ឬក៏យ៉ាងម៉េចដែរអញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំមកចែករំលែកនៅសៀវភៅមួយក្បាលពីដើមជីវិតដែលមានចំណងជើងថាវិធីរៀនចាំរៀនពូកែរៀនបានបន្ទុកនិទេសល្អ A+ អញ្ចឹងសិស្សម្នាក់គឺសុទ្ធតែចង់បានហើយអ្នកណាក៏មានបំណងចង់បាននិទេស A ក៏មានបំណងចង់បានលេខ1ដូចគ្នាប៉ុន្តែសួរថាតើបងប្អូនអាចសម្រេចនៅក្តីបំណងរបស់បងប្អូនបានដែរឬក៏យ៉ាងណាហើយឬក៏បងប្អូនអាចសម្រេចក្តីបំណងរបស់បងប្អូនតាមវិធីសាស្ត្រណាអញ្ចឹងមានតែបងប្អូនខ្លួនឯងតែប៉ុណ្ណោះដែលអាចសម្រេចនៅក្តីបំណងក្តីប្រាថ្នារបស់ខ្លួនឯងបានតើបងប្អូនមានបំណងបែបណាបងប្អូនត្រូវតែធ្វើការងារនោះឲ្យបានសម្រេចបែបណាអញ្ចឹងនៅក្នុងថ្ងៃនេះបើសិនជាបងប្អូនទាំងអស់គ្នាមានបំណងចង់បាននិទេស A ឬក៏បានបន្ទុកល្អឬក៏ជាសិស្សម្នាក់ដែលពូកែនៅក្នុងការអានបងប្អូនអាចជ្រើសរើសសៀវភៅមួយក្បាលនេះបានដើម្បីយកទៅសិក្សាយកទៅអានហើយអភិវឌ្ឍខ្លួនឯងឲ្យក្លាយទៅជាសិស្សពូកែឈានចូលទៅដល់សិស្សដែលមាននិទេស A ឬក៏សិស្សដែលទទួលបានលំដាប់បន្ទុកលេខ1បើសិនជាយើងនិយាយថាលំដាប់បន្ទុកលេខ1អូខេនៅក្នុងនោះផងដែរមាតិកានៅក្នុងសៀវភៅគឺមានច្រើនប៉ុន្តែខ្ញុំនឹងបង្ហាញមាតិកាចំនួន2ទំព័រនេះដែលបងប្អូនបានឃើញស្រាប់មាតិកាទី1តកតងទៅនឹងលំនាំបញ្ហាឬក៏មាតិកាទី2តកតងទៅនឹងអានរហ័សដោយកំជ្រួចបើសិនជាបងប្អូនគ្រាន់តែឮតកតងទៅនឹងជំពូកដែលយើងនិយាយថាអានលឿនដោយកំជ្រួចតើអានយ៉ាងម៉េចដើម្បីលឿនដោយកំជ្រួចអញ្ចឹងនៅក្នុងការអានរបស់បងប្អូនទាំងអស់គ្នាឬក៏មិត្តអ្នកអានទាំងឡាយគឺមានវិធីសាស្ត្រនៅក្នុងការអានរៀងៗខ្លួនប៉ុន្តែអ្នកខ្លះក៏ប្រើពេលវេលានៅក្នុងការអានយឺតអ្នកខ្លះក៏ប្រើការអាននឹងលឿនហើយអ្នកខ្លះក៏ប្រើវិធីសាស្ត្រនៅក្នុងការអានតិចអ្នកខ្លះក៏ប្រើវិធីសាស្ត្រនៅក្នុងការអានលឺបានគាត់អាចអានមេរៀនបានចេះអញ្ចឹងសួរថាតើបងប្អូនទាំងអស់គ្នាប្រើវិធីសាស្ត្រមួយណាតើវិធីសាស្ត្រមួយណាដែលធ្វើឲ្យបងប្អូនទាំងអស់គ្នារៀនហើយមានប្រសិទ្ធភាពធ្វើហើយមានប្រសិទ្ធភាពអញ្ចឹងនៅក្នុងនោះផងដែរខ្ញុំមានមេរៀនទី6មួយដែលនិយាយអំពីវិធីផ្សារភ្ជាប់គំនិតនិងមេរៀនទី7បង្កើតរូបភាពនៅក្នុងចិត្តដែលមេរៀនទាំងពីរមេរៀននេះគឺផ្សារភ្ជាប់គ្នាបានល្អកាលណាបងអូនបង្កើតវិធីសាស្ត្រផ្សារភ្ជាប់ជាមួយនឹងគំនិតហើយបងអូនបង្កើតវាឲ្យចេញជារូបភាពនៅក្នុងគំនិតនៅក្នុងបេះដូងរបស់បងអូនតែម្ដងពេលនោះបងអូនសរសេរវាចេញមកបងអូនបង្កើតវាចេញមកហើយដើរតាមគន្លងដែលបងអូនបានគិតនោះហើយទើបបងអូនអាចឈានទៅរកក្តីសម័យរបស់បងអូនបានឈានទៅសម្រេចក្តីសម័យរបស់បងអូនបានដោយពាក្យចាស់លោកពោលថាគិតមុនគូកាលណាយើងគូមុនគិតគឺអ្វីដែលយើងទទួលបានហ្នឹងគឺមិនល្អទេប៉ុន្តែបើសិនជាបងប្អូនគិតហើយចាំគូវាបង្កើតជារូបភាពនៅក្នុងបេះដូងបង្កើតជារូបភាពនៅក្នុងចិត្តរបស់យើងផ្សារភ្ជាប់ជាមួយនឹងគំនិតផ្សារភ្ជាប់ជាមួយនឹងក្តីសម័យរបស់យើងធ្វើឲ្យយើងបានសម្រេចនៅក្តីប្រាថ្នាក្តីបំណងរបស់យើងដូចគ្នាអញ្ចឹងនៅក្នុងសៀវភៅនេះមានវិធីសាស្ត្រច្រើននៅក្នុងការជួយឲ្យបងប្អូនអាចសម្រេចនៅក្នុងការសិក្សារបស់បងប្អូនជួយសម្រេចក្តីបំណងរបស់បងប្អូនបានអញ្ចឹងបងប្អូនអាចទៅរកទិញបាននៅដើមជីវិតហើយសៀវភៅនេះគឺមិនថ្លៃទេតម្លៃតែ10000រៀលទេបងប្អូនអាចរកទិញបានគ្រប់ទីកន្លែងគ្រប់ទីផ្សារទាំងអស់នៅប្រទេសជាតិកម្ពុជាយើងមិនពិបាករកទេហើយការអានហ្នឹងគឺនាំឲ្យយើងទៅរកភាពជោគជ័យនាំឲ្យយើងទៅរកក្តីសម័យពិតប្រាកដរបស់យើងអញ្ចឹងតែយើងចង់សម្រេចវាដោយវិធីណាគឺអាស្រ័យនៅលើយើងខ្លួនឯងណាទម្លាប់ខ្លួននៅក្នុងការអាននិងអភិវឌ្ឍខ្លួនឯងឲ្យឈានទៅរកក្តីបំណងឲ្យឈានទៅសម្រេចក្តីបំណងរបស់យើងអានច្រើនកើននៅចំណេះអញ្ចឹងក៏សូមអរគុណច្រើនបងប្អូនទាំងអស់គ្នាយើងនឹងជួបគ្នានៅវីដេអូ review សៀវភៅឬក៏ណែនាំសៀវភៅលើក្រោយជាបន្តទៀតអញ្ចឹងក៏សូមអរគុណសូមជម្រាបលា